សាឡាមអាឡៃគុំរៀនបានដឹងថាគេថាទី6នេះវាមានស្ថានភាពច្រើនដែលយើងបានជួបមានសប្បាយមានការទុក្ខមានលំបាកអញ្ចឹងក៏ហ្នឹងហើយអឺធ្វើឲ្យយើងជួបអីយើងបន្តទៀតយើងនឹងធ្វើអ្វីដែលល្អជាងហ្នឹងទៀតតែក្នុងក្នុងជីវិតយើងវាមានជោគជ័យមានបរាជ័យហើយបើយើងជួបបរាជ័យយើងកុំបោះបង់យើងត្រូវណាទៅទៀតដោយសារ ប្រឹងបន្ថែម ហ្នឹងហើយជីវិតនេះនឹងតែតែមានលំបាកយើងជួបអីទៅអឺហ្នឹងហើយមានតែប៉ុណ្្នឹង តែនេះទៅចូល អឺតែក៏អត់ទេចឹងចាំនេះក៏និយាយពីអឺមានន័យថាជីវិតរបស់យើងម្នាក់ម្នាក់មិនមែនជោគជ័យរហូតនោះទេហើយក៏មិនមែនបរាជ័យទាំងអស់ដែរចឹងបើយើងសូមកន្លែងនេះបើយើងសូមនិយាយបន្តិចទៅដល់នឹងដូចថាពីក៏បានតាវីក៏បាននិយាយថាកុំអស់សង្ឃឹមបើនេះព្រោះជីវិតយើងមិនប្រកបទេបើយើង